ថ្ងៃនេះម៉ោង7ជាងហើយហើយក៏ខ្ញុំបានបិទទ្វារដែរក៏ប៉ុន្តែដោយសារតែបងប្អូនយើងនឹងធ្វើដំណើរមានបញ្ហាតាមផ្លូវអាคลิปនេះធ្លាយកង់គឺទៅមុខលេរួចហើយគាត់ថាជីសពជីសពប្រហែលថ្ងៃហ្នឹងវាចៃដល់ហ្នឹងថ្ងៃហ្នឹងជីកាត់ផ្ទះយើងដំឃើញយើងដំមិនតបិទទ្វារក៏ចូលធ្វើឲ្យទៅហើយខ្ញុំក៏បានសេរីជូនគាត់មកស្អាតតែម្ដងទៅព្រោះតែបើគេយកលុយមកឲ្យយើងមិនយកវាមិនសមចេះតែទ្រាំទ្រាំយកទៅបងប្អូនធ្វើម៉េចបើគេយកលុយមកឲ្យហើយចំណែកបងប្រុសម្ចាស់ម៉ូតូអសងនេះវិញក៏មានបញ្ហាខាងធ្លីហ្នឹងដែរនិយាយទៅយប់លុបចេះអត់មានអីក្រៅពីធ្លីម៉ូតូប៉ះម៉ូតូដូរសវក់ដូរវាហ្នឹងទេហើយអាកំពុងតែធ្វើសុកសុកបងប្រុសក៏បានមកយកម៉ូតូបងប្រុសមិនមែនម្ចាស់ម៉ូតូ CD នេះទេម៉ូតូ CD នេះបងប្អូនគឺជាម៉ូតូសំណាប់ចិត្តរបស់លោកតាមេឃុំឃុំស្នំកពើយើងនឹងហើយគឺលោកតាសោតគឺគាត់តែងតែមកជួយធ្វើម៉ូតូផ្ទះជាងដំជារឿយៗមករហូតហើយ CD គាត់ក៏មានបញ្ហាទៅលើ sensor ចតុលជាហៀងមានន័យថាម៉ូតូនឹងធាក់មកជើងឆេះឆេះធម្មតាចឹងតែបដាក់លេខគឺលុតដាក់លេខគឺលុតដាក់លេខទៅផ្ដាច់ភ្លើងប៉ាត់តាប៉ុណ្នោះក៏មានបញ្ហាទៅលើ sensor ចតុលជាហៀងមានន័យថាម៉ូតូយើងធាក់ឆេះធម្មតាចឹងតែ sensor ចតុលជាហៀងវាខូចអញ្ចឹងម៉ាញ់ម៉ូតូបញ្ចាប់បានថាម៉ូតូនឹងនៅចតុលជាហៀងឡើយអញ្ចឹងម៉ាញ់ម៉ូតូវាផ្ដាច់ភ្លើងប៉ាត់អញ្ចឹងបានម៉ូតូនេះដាក់លេខឲ្យលុតដាក់លេខឲ្យលុតតែបើឆេះក្រងទីវិញអែមអញ្ចឹងក៏អរគុណដល់លោកតាផងដែរដែលតែងតែមកជួយធ្វើម៉ូតូកន្លែងខ្ញុំរហូតអញ្ចឹងមកមើលម៉ូតូអសងកង់ក្រោយនេះម្ដងម៉ូតូបងប្រុសនេះដំបងថាប៉ះទេក៏ប៉ុន្តែក៏មកខ្ទេចបាត់ហើយព្រោះតែគាត់ជិះកំទេចមកអញ្ចឹងហើយពវៀនវាខ្ទេចវាខ្ទីហើយគាត់តែរៀបចំដូរពវៀនគាត់តែស្ទាបសបកវាមើលមានណាសបកឡើងគៀមពវៀនអញ្ចឹងអត់មានចាំមកយូរទេគាត់ឲ្យដូរថ្មីតែម្ដងគឺដាក់សបកឲ្យល្អព្រោះថាបងប្រុសគាត់ថាជិះធ្វើការមកយប់រាល់ថ្ងៃម៉ោង7ម៉ោង3យប់រាល់ថ្ងៃតាមពិតទៅអាទ្វារមុខខ្ញុំរាំងបិទបាត់ហើយតែក៏ឃើញបងប្អូនយើងធ្លាបម៉ូតូ2 3គ្រឿងចេះបើខ្ញុំមិនជួយគាត់វាមិនកើតណាមួយនោះអាការជួយរបស់គាត់នោះគឺបានបុណ្យមិនដឹងតែបានបុណ្យទេបានលុយទៀតធ្វើពេលថ្ងៃបានតែលុយទេតែធ្វើពេលយប់ចេះបានលុយបានបុណ្យទៀតអញ្ចឹងជាដំល្ងាចនេះគេហៅថាបាញ់ព្រួយមួយបានសត្វពីរគឺជួយដូរវៀនដូរសបកឲ្យបងប្រុសទាំងយប់បានបុណ្យហើយបានលុយដាក់អាជាក់ជាក់ពេលល្ងាចទៀត។